channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកីឡាករកាយបព្វកម្មមេដាយមាសនឹងឈប់ប្រកួតតំណាងឲ្យកម្ពុជាបើរឿងបាត់លុយ100លានដោះស្រាយមិនចេញកីឡាករកាយវប្បកម្មសម្បូសុភ័ក្រដែលទៅបានទទួលមេដាយមាសពិភពលោកកាលពីប្រកួតកីឡាកាយវប្បធម៌នៅប្រទេសថៃថ្មីៗបញ្ជាក់ដោយក្តីអស់សង្ឃឹមថាលោកនឹងបងប្រុសប្រហែលត្រូវឈប់ចូលរួមប្រកួតតំណាងជាតិកម្ពុជាទៀតហើយបើសិនខាងក្រសួងមិនអាចដោះស្រាយរឿងបាត់លុយរង្វាន់100លានរៀលបាននោះទេបើតាមការផ្ដល់កិច្ចសម្ភាសន៍ជាមួយសារព័ត៌មាន TV Facebook សម្បូសុភ័ក្រនិងសម្បូណាតដែលជាបងប្រុសបានបញ្ជាក់ក្នុងកិច្ចសម្ភាសន៍ដោយក្តីអួតដើមកមកថាលោកទាំងពីរអាចនឹងលាឈប់ពីការប្រកួតតំណាងឲ្យកម្ពុជាតទៅទៀតហើយបើក្រសួងនៅតែមិនដោះស្រាយបញ្ហាបាត់លុយនោះបានទេសម្បូសុភ័ក្រដែលជាប្អូនប្រុសនឹងទៅទទួលបានមេដាយមាសពិភពលោកបានបញ្ជាក់ថាកាលបងប្រុសលោកសម្បូណាតប្រឡងកីឡាកាយវប្បកម្មកាលពីឆ្នាំ2017បានទទួលមេដាយមាសពិភពលោកហើយប្រាក់រង្វាន់បានពេញ120លានដុល្លារអកុសលតែលោកបានតែ20លានដោយខាងក្រសួងអាងថានោះជាមេដាយមាសពិភពលោកមិនពេញលេញទៅវិញសម្បូសុភ័ក្រក្រោយបានស្ដាប់ការបកស្រាយពីខាងក្រសួងដែលថាមេដាយមាសពិភពលោកមិនពេញលេញធ្វើឲ្យលោកមានការស្រងាក់ចិត្តនិងយល់ថាការបកស្រាយនោះខុសលោកថាការប្រកួតកីឡារហូតលោកបានមេដាយមាសនោះគឺមានតែប្រមាណ3វិញ្ញាសាប៉ុណ្ណោះពុំមែន51វិញ្ញាសាដោយខាងក្រសួងបកស្រាយនោះទេលោកថាយ៉ាងហោចណាស់ខាងក្រសួងគូបញ្ជាក់មុនលោកទៅប្រឡងថាប្រាក់រង្វាន់បានតែ20លានរៀលទេមិនមែន120លានរៀលឡើយបើដឹងមុនដូច្នេះលោកអាចត្រៀមចិត្តថាគូចូលរួមឬមិនចូលរួមតែលោកថាប្រាក់រង្វាន់មេដាយមាសពិភពលោក20លានវាហាក់តិចបំផុតសម្រាប់ទឹកចិត្តកីឡាករខណៈកីឡាផ្សេងផ្សេងបានរង្វាន់ពេញ120លានរៀលលោកថាហេតុអ្វីកាលចំនួនបងប្រុសលោកឆ្នាំ2017បានមេដាយមាសដូចគ្នាហើយរង្វាន់120លានរៀលពេញថាហេតុអ្វីលោកបានតែ20លានរៀលដូច្នេះក្នុងកិច្ចសម្ភាសន៍ដោយទឹកមុខក្រៀមក្រំស្ទើរយំបន្តិចគួរដើមកបន្តិចពីអ្នកបងប្អូនប្រហែលត្រូវបង្ខំចិត្តឈប់ប្រកួតតំណាងជាតិកម្ពុជាទៀតហើយព្រោះលោកទាំងពីរលះបង់ទាំងកាយចិត្តសុខភាពប្រកាសនិងសពបែបយ៉ាងខ្លួនឯងទាំងអស់ហើយខាងក្រសួងមិនដែលជួយឧបត្ថម្ភអ្វីបន្តិចឡើយតើហេតុអ្វីពេលលោកប្រឹងបានមេដាយមាសពិភពលោកហើយបែរជាមិនប្រឹងលើកទឹកចិត្តថែមទាំងបាត់ប្រាក់រង្វាន់ថែមទៀតនោះពាក់ព័ន្ធបញ្ហានេះថ្មីៗនេះខាងក្រសួងបញ្ជាក់ថាមេដាយមាសនោះមិនពេញលេញជាមេដាយពិភពលោកនោះទេដោយវិញ្ញាសាមានដល់ទៅ51ហើយការប្រកួតនីមួយៗងាយស្រួលមិនត្រូវឆ្លងកាត់ច្រើនដំណាក់កាលទៅបានតែ20លានរៀលដែលជាប្រាក់ស្នើសុំពិសេសថែមទៀតសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា